ស្លឹកលឿងហូរជ័ររលួយឬជ្រុះផ្លែខ្ចីជាមួយរាប់រយបញ្ហានិងទុក្ខលំបាកដែលពុកម៉ែបងប្អូនកសិករត្រូវប្រឈមមុខជារៀងរាល់ឆ្នាំ។ BMFE Cambodia យល់យ៉ាងច្បាស់ថាការផ្ដល់ប្រឹក្សាតាមរយៈទូរស័ព្ទឬតាមបណ្ដាញសង្គមតែប៉ុណ្ណោះគឺមិនទាន់គ្រប់គ្រាន់នោះទេ ពីព្រោះថាចំការនីមួយៗមានស្ថានភាពដីអាកាសធាតុនិងសុខភាពដំណាំខុសៗគ្នា។ ហេតុនេះហើយយើងខ្ញុំតែងតែត្រៀមខ្លួនជាស្រេចចុះដល់ចំការផ្ទាល់ពិនិត្យលម្អិតវិភាគមូលហេតុបញ្ហានិងស្ដាប់បទពិសោធន៍ពីពុកម៉ែបងប្អូនកសិករផ្ទាល់ដើម្បីផ្ដល់ដំណោះស្រាយសមស្របទៅនឹងស្ថានភាពជាក់ស្ដែងនៃចំការនីមួយៗ។ ទន្ទឹមនឹងការផ្ដល់ដំណោះស្រាយបច្ចេកទេសយើងខ្ញុំសង្ឃឹមថា BMFE Cambodia គឺជាដៃគូដែលជឿទុកចិត្តមួយសម្រាប់ពុកម៉ែបងប្អូនកសិកររួមចែករំលែកនូវបទពិសោធន៍និងបច្ចេកទេសដើម្បីទទួលបានការប្រមូលផលដ៏ជោគជ័យរីករាយផ្ដល់ជំនួយបច្ចេកទេសដល់ចំការផ្ទាល់ដោយឥតគិតថ្លៃពី BMFE Cambodia។ សូមអរគុណនិងជម្រាបលាជួបជាមួយ BMFE Cambodia នៅវីដេអូបន្ទាប់ចា៎។